គ្នាម្ដងទៀតហើយបងប្អូនខានចេញវីដេអូយូរហើយប្រហែលជិត1ឆ្នាំហើយតាមមើលបងថ្ងៃនេះ review ពីបោះខុសច្បាប់ហើយខ្ញុំចង់ធ្វើដែរតែឃើញគេធ្វើច្រើនដែរជាធ្វើទៅពួកយើងបានរៀបវិញគាត់ថាកែសម្រួលវាឥឡូវចាំមើលទាំងអស់គ្នាបងប្អូននេះបងប្អូនឃើញវានៅល្អវានៅចេញភ្លើងតែគាត់ថាដល់ពេលចុចទៅត្រីរំដាក់អញ្ចឹងណាអញ្ចឹងគេយកមកកែតិចមកជាមួយខ្ញុំតេស្តឲ្យមើលតិចនេះបងប្អូនចាំមើលខ្ញុំតេស្តឲ្យមើលគាត់ថាវីដេអូនេះខ្ញុំមិនចង់ធ្វើទេតែធ្វើមួយសាក់មើលទៅខ្លះគេយូរទេស្រីចេញទេឃើញបងប្អូនភ្លើងខ្លាំងតែគាត់ណាចាប់ត្រីអត់បានអញ្ចឹងចាំមើលខ្ញុំកែទាំងអស់គ្នាកែមានកែអីក្រៅពីរុំនំថ្មីហ្នឹងតោះទស្សនាទាំងអស់គ្នា